ទិវាពិភពលោកគ្មានថ្នាំជក់ឆ្នាំនេះក្រោមប្រធានបទបដិញ្ញាលះបង់ទម្លាប់ប្រើប្រាស់ផលិតផលថ្នាំជក់តើយើងត្រូវធ្វើដូចម្តេចដើម្បីលះបង់ទម្លាប់ប្រើប្រាស់ផលិតផលថ្នាំជក់ដោយខ្លួនឯងបានជោគជ័យដូច្នេះសូមមកជួបអ្នកជំនាញរបស់យើងទាំងអស់គ្នា យើងសង្កេតឃើញថាមនុស្សអ្នកជក់បារីជាច្រើនលានអ្នកបានលះបង់ទម្លាប់ជក់បារីបានជោគជ័យដោយផ្អែកលើការតាំងចិត្តឲ្យបានច្បាស់លាស់និងផ្អែកលើវិធីសាស្ត្រលះបង់ឲ្យបានត្រឹមត្រូវបាទតាមការសិក្សាស្រាវជ្រាវបង្ហាញឃើញថាមានជំហាន5សំខាន់ៗដែលជួយអ្នកជក់បារីឲ្យលះបង់ការទម្លាប់ការជក់បារីបានដោយជោគជ័យទី1មានផែនការនៅពេលដែលអ្នកសម្រេចចិត្តឈប់ជក់បារីហើយកំណត់កាលបរិច្ឆេទចូលរៀបចំផែនការ ទី2ការស្វែងរកការគ្រប់គ្រងពីក្រុមគ្រួសារនិងមិត្តភ័ក្តិទី3ការដាក់ខ្លួនឲ្យនៅជាប់រវល់ទី4ជៀសវាងការប្រើប្រាស់ប្រព័ន្ធជក់ក្នុងកំឡុងពេលលះបង់ទី5ផ្ដល់រង្វាន់ដល់ភាពជោគជ័យរបស់អ្នក ឧបសគ្គដ៏ធំបំផុតក្នុងពេលលះបង់ទម្លាប់ជក់បារីគឺចំណងជក់បារីខ្លាំងដែលពិបាកនឹងទ្រាំដែលធ្វើឲ្យអ្នកផ្ដាច់ត្រឡប់ទៅជាជក់ឡើងវិញតើត្រូវធ្វើដូចម្តេចដើម្បីទប់ទល់ចំណងជក់បារីឲ្យបានជោគជ័យ មធ្យោបាយទប់ទល់ចំណងចង់ជក់បារីខ្លាំងមួយប្រកាសខ្លួនឯងខ្ញុំឈប់ជក់បារីហើយសម្រាប់ចិត្តថាឈប់គឺឈប់តែម្ដង ការសិក្សាបង្ហាញថា អ្នកជក់បារីទាំងអស់ដែលសម្រេចចិត្តឈប់ជក់បារីគឺឈប់តែម្ដងបានជោគជ័យក្នុងការផ្ដាច់បារីសម្រាប់អ្នកញៀនខ្លាំងគឺមិនអាចផ្ដាច់ភ្លាមៗបានគឺអាចកាត់បន្ថយចំនួនបារីរយៈពេល5ថ្ងៃបន្ទាប់5ថ្ងៃនេះគឺត្រូវតែតាំងចិត្តមោះមុតលះបង់តែម្ដង 2ពន្យាពេលចំណងចង់ចូលបរិយខ្លាំងមានរយៈពេលតែ3ទៅ5នាទីប៉ុណ្ណោះប្រសិនបើអ្នកអាចគ្រប់គ្រងបានវានឹងបាត់ទៅវិញ3ដកដង្ហើមវែងៗ2ទៅ3ដងអ្នកនឹងអាចធូរស្បើយ4ផឹកទឹកក្រេបទឹកតិចៗ1ឬ2កែវអាចបំបែកចំណងចង់ជក់បារីបាន5ធ្វើអ្វីផ្សេងផ្សេងៗមកបន្លប់កុំឲ្យអុចបារីដូចជាលេងកីឡាងូតទឹកឡាក់ ថ្នាំជក់បំផ្លាញសុខភាពសូមបដិញ្ញាចិត្តលះបង់ទម្លាប់ជក់បារីដើម្បីសុខភាពអ្នកនិងគ្រួសាររបស់អ្នកខ្ញុំមានជំនឿថាលោកអ្នកអាចធ្វើបាន។